រមួយប៉ប្រេចភ្នែកអតីតប័យកភាពកម្មវិធីប្រឡងចម្រៀង Cambodia Idol និង X Factor Cambodia ថនលីណាបានជួបគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតទាំងវ័យក្មេងអ្នកសិល្បៈបង្ហាញក្តីរំធត់គ្រប់គ្នាបន្ទាប់ពីតាទួលដំណឹងដ៏សោកសៅតារាចម្រៀងប្រុសលោកថនលីណានិងជាអតីតប័យកភាពកម្មវិធី Cambodia Idol និង X Factor Cambodia បានជួបគ្រោះថ្នាក់ចរាចរណ៍បណ្តាលឲ្យស្លាប់បាត់បង់ជីវិតទាំងវ័យក្មេងតាមរយៈករណី Facebook លោកបេកថាណាដែលជាមិត្តរួមអាច បានរៀបរាប់ថាខ្ញុំបាទបេក្ខនាពិតជាសោកស្ដាយណាស់ពេលបានលើកដំណឹងថាប្អូនថលលីណាជួបគ្រោះថ្នាក់ចរាចរណ៍ខ្ញុំសូមចូលរំលែកទុកដល់គ្រូសាអូនផងពិតជាលឿនណាស់មិនគូឲ្យជឺសូមប្អូនទៅឲ្យបានសុខណាបាទតាម្ដារាជរៀងលោកឆុនបាលូបានប្រាប់សារបរមីនក្នុងស្រុកមួយថាលោកថលលីណាបានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតកាលពីយប់ថ្ងៃទី9ខែតុលាឆ្នាំ2024នៅមណ្ឌលស្វាយរលំបន្ទាប់ពីតារាជរៀងវ័យក្មេង នេះចែងពីច្រៀងខាងមួយកន្លែងលោកឆុនបាលូបានបញ្ជាក់អាចដឹងទៀតថាបច្ចុប្បន្នសັບរបស់តារាចម្រៀងថលីណាត្រូវបានដឹកយកទៅធ្វើប៉ុននៅព្រែកសំរោងគូបញ្ជាក់ដែរថាលោកថលីណាបានខ្ល้ายជាអ្នកចម្រៀងដែលទទួលបានការគ្រប់គ្រងនិងពេញនិយមចំប៉ុះយូរឲ្យតាមរយៈការផលិតបទចម្រៀងនៅលើបណ្ដាញសង្គមនិង Original Song ខណៈដែលមានការគ្រប់គ្រងច្រើនគឺបាត់យកចរលំថាគេស្រលាញ់យើងបទអនុសាវរីយ៍កំសត់ជាដើមគូបញ្ជាក់បន្ថែមទៀតថាហេតុការនេះកាត់ បាននៅវេលាម៉ោង10:40នាទីយប់ថ្ងៃទី9ខែតុលាឆ្នាំ2024នេះនៅលើផ្លូវ 21A ភូមិលេខ5សង្កាត់ស្វាយរំលំក្រុងតាខ្មៅខេត្តកណ្ដាលដោយម៉ូតូយ៉ាម៉ាហា XR ស្លាកលេខភ្នំពេញ1 IP 2841បុកគ្នាពេញទំហឹងជាមួយម៉ូតូ Honda Scoopy ស្លាកលេខភ្នំពេញ 1JY 6312បណ្ដាលឲ្យបុរសម្នាក់ឈ្មោះថាលីណាអាយុ35ឆ្នាំមករបរជាអ្នកចម្រៀងនៅហាង City 500 55នៅឆ្លប់ជាបក្ខភាពប្រឡងចម្រៀងកម្ពុជាអាយដលនិង X Factor បានស្លាប់ភ្លាមភ្លាមនិងបរោះបរទេសជនជាតិចិន២នាក់ទៀតរងរបស់នោះធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯបន្ទីពេទ្យបង្អាយជ័យចំណេះបន្ទាប់ពីការហាត់សមត្ថកិច្ចបានវាស់វែងរួចយកម៉ូតូទាំង២គ្រឿងទៅរក្សាទុកបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលស្រុកតាខ្មៅចំណាយសពត្រូវបានសមត្ថកិច្ចធ្វើកំណត់ហែកប្រកុលអាចសាច់ញៀតចាត់ចែងយកទៅធ្វើបនតាមប្រប័យនៃផងដែរ